ទីភ្នាក់ងារព័ត៌មាន AP ផ្សាយកាលពីថ្ងៃទី 9 ខែតុលាឆ្នាំ 2008 ថាយោងតាមមន្ត្រីសុខាភិបាលសហរដ្ឋអាមេរិកគឺកាលពីឆ្នាំទៅនារីជំទង់អាមេរិកាំងប្រមាណ 1 នាក់ក្នុងចំណោម 4 នាក់បានចាក់វ៉ាក់សាំងបង្ការជំងឺ HPV ប្រភេទដែលបង្កឲ្យកើតមហារីកកស្បូន ឯកសារបណ្ណាល័យ ពេទ្យ medum.com បានឲ្យដឹងថា Human Papilloma virus ជាអសកាត់ HPV គឺជាក្រុមវីរុស ដែលបង្ករោគនៅស្បែកនិងនៅម្ដុំស្បែកស្ដើងៗរអិលៗ ហើយគេហៅថា Papilloma virus ពីព្រោះក្នុងចំណោមជាង 100 ប្រភេទ ប្រភេទខ្លះអាចបង្កឲ្យមានដុះសាច់ដុំពោក ដែលជាដុំពោកមិនមែនជាមហារីក HPV ដែលបង្កឲ្យមានចេញជាដុំសាច់ឬសនៅដៃ នឹងនៅជើងគឺខុសគ្នានឹង HPV ដែលបង្ករីកធំនៅបំពង់កនិងនៅប្រដាប់ភេទប៉ុន្តែ HPV ប្រភេទខ្លះពាក់ព័ន្ធនឹងប្រភេទជំងឺមហារីកវីរុសជំងឺ HPV ជាកាមរោគមួយប្រភេទដែលអាចបង្កឲ្យកើតដុះសាច់នៅប្រដាប់ភេទ genital warts លោកស្រីវិជ្ជាបណ្ឌិត Isabel Bloomberg ខាងផ្នែកសម្ភពនិងរោគស្ត្រីនៅ New York សហរដ្ឋអាមេរិក បានមានប្រសាសន៍ក្នុងបណ្ដាញទូរទស្សន៍ CBS ថា Genital warts appear as single or multiple bumps in the genital areas of men and women. ការដុះសាច់មួយឬច្រើននៅម្ដុំប្រដាប់ភេទរបស់បុរសនិងរបស់ស្ត្រីអាចកើតចេញនៅទ្វារមាសនៅកស្បូននៅអង្គជាតិបុរសនិងនៅទ្វារលាមកជំងឺនេះជាកត្តាសំខាន់បំផុត ដែលនាំឲ្យគ្រោះថ្នាក់កើតមហារីកកស្បូនចំពោះស្ត្រីឯកសារបានលើកឡើងថា ចំពោះ HPV ករណីដុះសាច់គឺមាន 100 ប្រភេទក៏ប៉ុន្តែក្នុងចំណោមនោះមានតែប្រមាណ 30 ប្រភេទប៉ុណ្ណោះដែលអាចបង្កឲ្យដុះសាច់នៅប្រដាប់ភេទហើយវាអាចឆ្លងតាមការរួមភេទមានករណីខ្លះការដុះសាច់នោះឆ្លងទៅទារកពេលឆ្លងទន្លេទារកដែលឆ្លងនោះ អាចរងគ្រោះថ្នាក់ធ្ងន់ធ្ងរដល់ជីវិតដោយសារថាដុំសាច់នោះអាចកើតនៅបំពង់កទារកទីបានប៉ាន់ថា 80% នៃស្ត្រីទាំងអស់និង 50% នៃបុរសរួមនឹងស្ត្រីផងអាចនឹងឆ្លងវីរុស HPV ប្រភេទណាមួយនៅប្រដាប់ភេទក្នុងដំណាក់កាលណាមួយនៃជីវិតរបស់ខ្លួនមានមនុស្សជាច្រើនដែលប្រព័ន្ធការពាររោគរបស់ខ្លួននៅខ្លាំង មានលទ្ធភាពប្រឆាំងឬកំទេចវីរុស HPV បានមុននឹងវាបង្កនៅការស្មុគស្មាញឯកសារបន្តទៀតថាការដុះសាច់នៅប្រដាប់ភេទគឺអាចបង្ការបានដោយចាក់វ៉ាក់សាំងបង្ការជាមុនការចាក់វ៉ាក់សាំងបង្ការមានប្រសិទ្ធភាពបានគឺចាក់នៅមុនពេលដែលនារីជំទង់នោះមិនទាន់ឆ្លងប្រភេទវីរុស HPV ណាមួយតាមការរំភើបលើពីនេះវ៉ាក់សាំងបង្ការនេះ មិនអាចការពាររាល់ប្រភេទ HPV ដែលអាចបង្កទៅជាមហារីកកស្បូននោះទេដូចបានជម្រាបរួចបង្ហើយថាវីរុសជំងឺ HPV ដុះសាច់អាចបង្កឱកាសដុះសាច់នៅប្រដាប់ភេទគឺនៅម្ដុំប្រដាប់ភេទឬនៅជុំវិញប្រដាប់ភេទឬនៅទ្វារលាមកដុំសាច់នោះអាចលេចចេញឡើង 3 ទៅ 4 សប្ដាហ៍ឬក៏អាចច្រើនខែ ឬច្រើនឆ្នាំផងទើបចេញរោគសញ្ញាឬមិនចេញរោគសញ្ញាតែម្ដងក៏មានបើសិនជាមានរោគសញ្ញាលោកស្រីវិជ្ជបណ្ឌិត Isabel Bloomberg បានមានប្រសាសន៍ថា Abnormal vaginal bleeding, vaginal discharge that's yellow and មានឈាមនៅទ្វារមាសឈឺចាប់នៅម្ដុំខ្នងខាងក្រោមមិនស្រណុកសុខស្រួលពេលអនុវត្តការរួមភេទឈឺចាប់នៅពេលបត់ជើងតូចធ្វើបើ HPV តាមធម្មតា វាឆ្លងតាមការរំភើបវាចាំមិនដឹងមិនអាចនិយាយថាជំងឺនេះកើតពីពេលណាមកនោះឡើយជំងឺដុះសាច់នេះភាគច្រើនមិនចេញរោគសញ្ញាទេហើយវាបាត់ទៅវិញដោយមិនបាច់ព្យាបាលផងទេក្នុងរយៈពេល 2-3 ឆ្នាំក៏មានក៏ប៉ុន្តែជួនកាលជំងឺ HPV នេះវាកើតរាប់ឆ្នាំដោយបង្កនិងមិនបង្កឲ្យមានភាពមិនធម្មតាដល់កោសិកានោះឡើយលោកស្រីវិជ្ជាមណ្ឌិត Isabel Bloomberg
បានរំលឹកចំពោះបរិសថា Remember, HPV is a sexually transmitted infection.And right now, សូមរំលឹកថាជំងឺ HPV ជាជំងឺឆ្លងតាមការរំភើបឥឡូវនេះគ្មានវិធីណាសម្រាប់រាវរក HPV នៅបុរសឡើយដូច្នេះបុរសសំខាន់គឺត្រូវអនុវត្តស្នេហាផ្លូវភេទប្រកបដោយសុវត្ថិភាពនិងត្រូវកម្រិតកំណត់ដៃគូរួមភេទរបស់ខ្លួនដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹង